channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមពលរដ្ឋខ្មែរ90,000នាក់ចេញទៅដើរលេងនៅក្រៅប្រទេសអំឡុងពេលចូលឆ្នាំខ្មែរអំឡុងពេលបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរមានប្រជាពលរដ្ឋប្រមាណជា90,000នាក់បានចាកចេញពីប្រទេសទៅដើរលេងនៅក្រៅស្រុកដែលចំនួននេះមានការកើនឡើងខ្លាំងបើធៀបឆ្នាំមុនសម្រាប់ការចាកចេញពីប្រទេសនេះដែរពួកគេបានទៅលេងនៅប្រទេសថៃច្រើនជាងគេបន្ទាប់មកវៀតណាមឡាវនិងប្រទេសដទៃទៀតតួលេខនេះបើធៀបឆ្នាំមុនកើនឡើងខ្លាំងមែនទែនព្រោះកាលពីឆ្នាំ2018មានប្រជាជនទៅលេងនៅក្រៅស្រុកតែជាង50,000នាក់ប៉ុណ្ណោះដោយឡែកបើតាមរបាយការណ៍របស់ក្រសួងទេសចរទៅរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី14ដល់ថ្ងៃទី17ខែមេសាឆ្នាំ2019ក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំនេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិដើរកំសាន្តនៅទីនានាក្នុងប្រទេសជាង8,000,000នាក់កើនឡើង 70% បើធៀបឆ្នាំទៅនិងរយៈពេលដូចគ្នាកាលពីឆ្នាំ2018សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា